ចក្រភពអង់គ្លេសសម្រាប់បញ្ជូនយន្តហោះ Typhoon របស់ខ្លួនទៅប្រទេសទាំងឡាយណាដែលសម្រាប់បញ្ជូនយន្តហោះ MiG 29ទៅឲ្យប្រទេសអ៊ុយក្រែនកណាត់អង់គ្លេសឲ្យដឹងថារថក្រោះ Challenger ចំនួន14គ្រឿងរបស់ខ្លួនត្រូវបញ្ជូនចូលទៅទឹកដីអ៊ុយក្រែនហើយចក្រភពអង់គ្លេសបានប្រកាសសេចក្តីប្រកាសបរមីរបស់ខ្លួន ជើង2ក្រសួងការបរទេសរបស់ប្រទេសនេះបានអ้างថាអង់គ្លេសនឹងបញ្ជូនក្រុមយន្តហោះ Eurofighter Typhoon មួយក្រុមទៅដាក់ពង្រាយនៅបណ្ដាប្រទេសនៅអឺរ៉ុបខាងកកើតជាសមាជិក NATO ជាពិសេសគឺប្រទេសទាំងឡាយណាដែលសម្เร็จបញ្ជូនយន្តហោះចម្បាំងសម័យសាធារភាពសូវៀត ទឹកអ៊ុយក្រែនគឺមិន29ដែរអង់គ្លេសបានថាការបញ្ជូនយន្តហោះរបស់ខ្លួន Eurofighter Typhoon ទៅដាក់ពង្រាយនៅប្រទេសជាសមាជិករបស់ខ្លួនគឺក្នុងក្របខ័ណ្ឌដែលអង់គ្លេសចង់ដោះដូរដើម្បីឲ្យប្រទេសទាំងអស់ដែលមានមិន29មានយន្តហោះសម័យសហភាពសូវៀតត្រូវតែបញ្ជូនទៅជួយអ៊ុយក្រែនព្រោះកងទ័ពអ៊ុយក្រែនជះបាយបោករួចទៅហើយយន្តហោះប្រភេទនេះការដែលចក្រភពអង់គ្លេសប្រកាសបញ្ជូនយន្តហោះ ចម្បាំង Eurofighter Typhoon ទៅដាក់ពង្រាយនៅអរ៉ុបខាងកើតនៃប្រទេសជាសមាជិក NATO ការពិតអង់គ្លេសមិនទាន់ឆ្លើយតបនឹងអ៊ុយក្រែននោះទេដែលអ៊ុយក្រែនប្រធានាធិបតីរបស់ប្រទេសនេះលោក Volodymyr Zelensky បានមកធ្វើទស្សនកិច្ចនៅទីក្រុងឡុងប្រទេសអង់គ្លេសកាលពីប្រមាណខែមុននេះលោកបានថ្លែងទៅកាន់សមាជិកសភារបស់ប្រទេសមហាអំណាចមួយនេះដោយស្នើសុំយន្តហោះចម្បាំង របស់អ៊ុនគ្លីដែលអាចឲ្យអ៊ុយក្រែនព្រប្រាស់បានក្នុងសបបន្ទភូមិ នៅលើទឹកដីរបស់ខ្លួនទុបទល់នឹងសង្គ្រាមអាកាសរបស់រុស្ស៊ីភ្លាមៗក្រោយពីលោក Zelensky ថ្លែងទៅកាន់សមាជិកសភាគឺឃើញការិយាល័យនាយករដ្ឋមន្ត្រី Rizudak និងរដ្ឋមន្ត្រីការបរទេស Anglish Benvelen បានពិចារណាភ្លាមក្នុងការបញ្ជូនយន្តហោះនេះតាមសំណើរបស់អ៊ុយក្រែនប៉ុន្តែលោក Benvelen ថ្លែងថាត្រូវប្រើរយៈពេលយូរក្នុងការពើលជុំជុំជាតិ អ uh ៊ុយក្រែនអចេះប្រើប្រាស់យន្តហោះរបស់អង់គ្លេសដូចនេះការដែលអង់គ្លេសសម្្រេចបញ្ជូនក្រុមយន្តហោះ Aero fighter មួយក្រុមទៅដាក់ពង្រាយនៅអឺរ៉ុបខាងកើតជាពិសេសទៅដាក់ពង្រាយនៅបណ្ដាប្រទេសដែលបញ្ជូនយន្តហោះម៉េច29ទៅឲ្យអ៊ុយក្រែននោះគឺជាជាជំនួយក្នុងកម្រិតបន្ទាន់បំផុតប្រធានទីតាំងអ៊ុយក្រែន Volodymyryzsky ថ្លែងអរគុណភ្លាមភ្លាមចំពោះសិក្រីសម្្រេចរបស់ចក្រភពអង់គ្លេសដែលថា ទោះជាមិនទាន់បញ្ជូនយន្តហោះរបស់អង់គ្លេសមកឲ្យអ៊ុយក្រែនប្រព្រឹត្តតតរក្រោយតែនៅពេលនេះ629ទោះជាយន្តហោះសម្អ្វីសាភីសវិលក្រោយក៏អ៊ុយក្រែនត្រូវតែប្រព្រឹត្តវិធានការធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីគឺសង្គ្រាមដែនអាកាសអង់គ្លេសបញ្ជូនយន្តហោះ Eurofighter Typhoon ទៅដាក់ពង្រាយនៅបណ្ដាប្រទេសនៅអឺរ៉ុបខាងកើតនោះគឺក្រោយ2ប្រទេសប៉ូឡូញប្រកាសការពីថ្ងៃទី10 មេដាថាខ្លួនគេនឹងបញ្ជូនមក29ទៅអ៊ុយក្រែនជាបន្តបន្ទាន់ហើយនៅពេលនេះដោយមិនរងចាំសិក្ដីសម្ដេចណាមួយពីសមាជិក NATO នោះទេព្រោះពេលនេះស្ថានភាពនៅលើទឹកដីអ៊ុយក្រែនធ្លាក់ក្នុងភាពអាសន្នជាពិសេសគឺអ៊ុយក្រែនត្រូវការបន្តយន្តហោះចម្បាំងទូយន្តហោះកម្រិតណាក្រៅនោះប៉ុន្តែជាមួយគ្នានេះក៏បានឃើញប្រទេសអេស្តូនីលីតូវ៉ានីនិងឡាតវី ក៏សម្រាប់បញ្ជូនមីស29ទៅអ៊ុយក្រែនផងដែរនៅពេលនេះស្របពេលដែលសាធារណរដ្ឋឆែកស្លូវេនីក៏សម្រាប់បញ្ជូនផងដែរតាមឡើយប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានទៅទូហើយទៅទូជិតយឹកយងសុំសារដ្ឋអាមេរិកដែលជាម្ចាស់ S16 ជាយន្តហោះចម្បាំងដ៏សកម្មរបស់សារដ្ឋអាមេរិកនោះ some <San -tose> អាមេរិកបញ្ជូនជាបន្ទាន់យន្តហោះប្រភេទនេះមកឲ្យអ៊ុយក្រែនហើយថាអាមេរិកបើសម្រេចបញ្ជូន S16 មកឲ្យអ៊ុយក្រែនជាមួយនឹងការប្រើប្រាស់យ៉ាងមានប្រសិទ្ធភាពរបស់កងអ្នកបើកយន្តហោះសង្គ្រោះជាតិនោះវានឹងនាំឲ្យអ៊ុយក្រែនទទួលបាននូវការមានព្រៀមផងដែរនេះការប្រើប្រាស់ទប់អាកាសជាមួយនឹង កៅអីបន្តពីនេះសហរដ្ឋអាមេរិកត្រឹមតែទទួលយកពលរដ្ឋអ៊ុយក្រែនទៅវឹកវើលបើកបក S16 បណ្ដោះសហរដ្ឋអាមេរិកមិនទាន់ប្រកាសថាត្រូវសម្ដែងបញ្ជូន S16 ទៅឲ្យអ៊ុយក្រែនភ្លាមៗនោះទេ។សហរដ្ឋអាមេរិកគ្រាន់តែបើកចំហថាប្រទីទាំងឡាយណាតែអាចបញ្ជូន S16 ទៅឲ្យអ៊ុយក្រែនគឺអាចធ្វើបានប៉ុន្តែលុត្រាតែទៅតាមនយោបាយយន្តហោះនោះជា ជនជាតិអ៊ុក្រែនត្រេតចេះស្ទាត់ជំនាញក្នុងការប្រើប្រាស់យន្តហោះ F-16 របស់សារ៉តអាមេរិក F-16 ជាប្រភេទយន្តហោះទុនស្រោតតែសកម្មបំផុតយន្តហោះនេះកំពុងតែប្រើប្រាស់មានប្រសិទ្ធភាពនិងអនុភាពខ្លាំងនៅលើទឹកដីនៃសមរភូមិប្រតិស៊ីរីដោយប្រើប្រាស់ដោយកងទ័ពដាយណាកាសរបស់ប្រទេសអ៊ីស្រាអែលអ៊ីស្រាអែលតែតែបានតម្លែ របមីស៊ីលទៅលើទីតាំងណាមួយនេះក្រមឧទៀមគ្រប់គ្រងរដ្ឋឋានិបាលនៃប្រទេសនេតដៃបាល់សាល់អាលអាសាដអ៊ីស្រាអែលបាញ់យ៉ាងតិចដោយប្រើប្រាស់យន្តហោះនេះពេលខ្លះគឺមួយថ្ងៃ3គ្រឿងហើយក៏មីស៊ីលរបស់រុស្ស៊ី S400 មិនអាចបាញ់តម្លាក់បាននោះទេ S400 របស់រុស្ស៊ី លើទឹកដីរុស្ស៊ីដែលបានដាក់បាញ់តាមរយៈ F-16 របស់អាមេរិកនេះហើយដែលនាំឲ្យរុស្ស៊ីព្រមានថាបើអាមេរិកបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនគឺវិចូលដល់ដំណាក់កាលដែលអាមេរិកនិង NATO ពាក់ព័ន្ធស៊ីជម្រៅក្នុងសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីដែលរុស្ស៊ីចាប់ផ្ដើមត្រូវរកអសយុភាពឆ្លើយតបចំពោះតម្រូវរបស់ពួក NATO ដូចនេះតែអ្នកជំនាញមើលឃើញថាប្រសិទ្ធភាពនៃការប្រើប្រាស់ F-16 ហ្វាកង របស់សហរដ្ឋអាមេរិកនោះវាអាស្រ័យទៅលើអ្នកបើកបေါ်ផងដែរបើអ្នកបើកបေါ်ប៉ុនប្រសពនៃការប្រើប្រាស់វាបើបើវាគឺมันងាយបាត់ទំគិចជាមួយនឹងក្របមីស៊ីរបស់ស្រត្រូវនោះទីអេ16ត្រូវបានប្រើប្រាស់ជាជ្រឿនៅក្នុងប្រតិរភពនៅជប៉ុននៅកូរ៉េខាងត្បូងក៏តៃវ៉ាន់ set តែមានយន្តហោះអេ16របស់សហរដ្ឋអាមេរិកក៏តៃវ៉ាន់ ថ្មីថ្មីនេះបានឆ្លៅទិញ S16 រហូតដល់ទៅ200គ្រឿងពីសារ៉ាត់អាមេរិកឥឡូវនេះនៅលើដែនកោះໄតវ៉ាន់មាន S16 ប្រមាណជា60គ្រឿងឯណោះໄតវ៉ាន់ប្រើប្រាស់ S16 ក្នុងលក្ខណៈក្នុងការទប់ទល់ក៉ារដីណាមួយដែលកើតពីសង្គ្រាមផ្ទុះឡើងជាសង្គ្រាមនៃលុករបស់អាមណាចចិនដែលចិនកំពុងតែកម្រៀម ຈັງເວຍຍອບໄຕ વાન და ຈັນຈັດທຸກທາໄຕ વાન ໃນໄຕຈິດໃດໃດមួយរបស់ខ្លួនទូកកលៈທິດສະດາກราวປ ૃહૃહ ຈິດດຳນ້ອສ arai នៃអង្គការសហប្រជាជាតិលេខ2758ចៃច្បាស់ណាស់ថាចក្រសមុទ្រតៃវ៉ាន់ក៏តៃវ៉ាន់ស្ថិតនៅក្នុងដែនដីរបស់ប្រទេសចិននិងទីក្រុងបេកាំងនិយាយពីសង្គ្រាមនៅអ៊ុយក្រែននេះលោកវ៉ូឡូឌីមៀសាលែនស្គីបានទទូចថាអេស16របស់សហរដ្ឋអាមេរិកសង្ឃឹមថានៅដល់ដៃអ៊ុយក្រែនឆាប់ឆាប់នេះគឺมันឲ្យហោះឆ្នាំ2023នោះទី ប្រទេសដែលសន្យាថានឹងបញ្ជូន F16 ទៅឲ្យអ៊ុយក្រែននៅក្នុងអឺរ៉ុបយ៉ាងតិចមាន2ប្រទេសគឺប៉ូឡូញនិងហូឡង់ហូឡង់និងប៉ូឡូញបានថានៅពេលដែលពួកគេវឹកវើលអ្នកបើកបយន្តហោះ F16 របស់ជនជាតិអ៊ុយក្រែនត្រឹមត្រូវចេះសពគ្រប់ហើយនោះគឺពួកគេនឹងសម្រេចបញ្ជូន F16 នេះទៅឲ្យអ៊ុយក្រែន ជាមួយនឹងការយល់ព្រមពីសមាជិករបស់ NATO ជាពិសេសគឺสหរដ្ឋអាមេរិកជាមួយគ្នានេះក៏សំខាន់ពីជាតិនៃចក្រភពអង់គ្លេស AAANTHA នៅពេលដែលអង់គ្លេសសម្ដែងបញ្ជូនក្រុមយន្តហោះ Eurofighter Typhoon មួយក្រុមទៅដាក់ពង្រាយនៅអឺរ៉ុបខាងកើតជាពិសេសទៅដាក់ពង្រាយនៅប្រទេសណាដែលសម្ដែងបញ្ជូនមិន29ទៅរុស្ស៊ីនោះគឺនៅពេលនេះអង់គ្លេសប្រកាសថា Cross Challenger របស់អង់គ្លេសចំនួន14គ្រឿង រដ we'll ្ឋដឹកបញ្ជូនចូលទៅទឹកដីអ៊ុយក្រែនផងដែរនៅពេលនេះហើយថារដ្ឋក្របនេះអ៊ុយក្រែត្រូវប្រព្រឹត្តឲ្យមានប្រសិទ្ធភាពបំផុតយ៉ាងណាអង់គ្លេសបានថាខ្លួនគីមានរដ្ឋក្របប្រភេទនេះប្រមាណតែជា200គ្រៀងជាងតែប៉ុណ្ណោះនៅក្នុងដៃរបស់អង់គ្លេសអង់គ្លេសប្រកាសថានឹងបន្តការផលិតរដ្ឋក្របនេះឲ្យបានច្រើនថែមទៀតចាប់ពីឆ្នាំ2023នេះតទៅមិនថាឡើយអង់គ្លេសទេ ដែលសម្រេចបញ្ជូលរុក្រសធុនធុន <t> ដ <Kr -L .ichi> no <tik -2> ូចនេះអាលម៉ង់ប៉ូលឡូនហូឡង់បែលហ្សិកនឹងប្រទេសជាច្រើនទៀតដែលមានរុក្រសលេអូប៉ាតផលិតនៅប្រទេសអាលម៉ង់គឺលេអូប៉ាត ២លេអូប៉ាត២គឺសត្វតៃសម្រាប់ផាននឹងបញ្ជូនទៅឲ្យអ៊ុយក្រែនបើតាមដំណឹងមកថាអ៊ុយក្រែនទទួលបានលេអូប៉ាត២តែ4គ្រឿងប៉ុណ្ណោះក្នុងការយកទៅប្រើប្រាស់សមរភូមិនៅលើទឹកដីរបស់ខ្លួនគឺជារកក្រុសលេអូប៉ាតរបស់ប៉ូឡូញឥឡូវនេះប៉ូឡូញប្រកាសថានឹងបញ្ជូនលេអូប៉ាតចំនួន10គ្រឿងថៃទៀត ចំណែកឯអាលម៉ង់គាត់វិញប្រកាសថាបានសម្ដែងបញ្ជូនលេអូប៉ាតនេះរោដល់ទៅ150គ្រឿងណាជាមួយនឹងរទេះដែកដៃរបស់អាលម៉ង់100គ្រឿងដែលត្រូវបញ្ជូនចូលទៅទឹកដីអ៊ុយក្រែននឹងអន្តរាគមឲ្យកងតពអ៊ុយក្រែនប្រើប្រាស់អាវុធទាំងអស់នេះទប់ទល់នឹងការវាយលុកដល់សន្ទុបរបស់កងតពរុស្ស៊ី